រដ្ឋាភិបាលកាណាដាតាមរយៈគេហទំព័រផ្លូវការរបស់ខ្លួនបានប្រមានពីហានិភ័យសន្តិសុខសង្គមដល់ពលរដ្ឋខ្លួននៅពេលធ្វើដំណើរទៅកាន់ប្រទេសកម្ពុជានៅក្នុងនោះរដ្ឋាភិបាលកាណាដាបានលើកឡើងពីសកម្មភាពឆក់ប្លន់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់ភ្ញៀវទេសចរការប្រើប្រាស់អំពើហិង្សានិងអំពើឆបោកភ្ញៀវទេសចរបរទេសនៅក្រោមរូបភាពជាច្រើននៅលើគេហទំព័រផ្លូវការរបស់រដ្ឋាភិបាលកាណាដាដែលគេធ្វើបច្ចុប្បន្នភាពចុងក្រោយនៅថ្ងៃទី6មិនិនាឆ្នាំ2025កាណាដាបានអំពាវនាវឲ្យពលរដ្ឋខ្លួនប្រុងប្រយ័ត្នខ្ពស់នៅក្នុងហេតុផលថាបទឧក្រិដ្ឋតូចតាចដូចជាការឆក់ប្លន់លួចទូរស័ព្ទរបស់ភ្ញៀវទេសចរបរទេសបានកើនឡើងនៅក្នុងប្រទេសកម្ពុជានៅសារក្រៅរំលឹកដល់ពលរដ្ឋកាណាដាដែលចង់ធ្វើដំណើរទៅប្រទេសកម្ពុជារដ្ឋាភិបាលកាណាដានៅបានលើកឡើងជាច្រើនចំណុចស្ដីពីហានិភ័យសន្តិសុខសណ្ដាប់ធ្នាប់ចំពោះភ្ញៀវទេសចរដែលបានមកទស្សនាប្រទេសកម្ពុជានៅក្នុងនោះមានការបោកប្រាស់សម្ដៅក្រុមទេសចរបរទេសដែលអាចជាការឆបោកតាមអនឡាញឬការចាប់បង្ខំរបស់អ ுக ្រិតជនដែលជំរុញឲ្យអ្នកទេសចរទៅម៉ាស៊ីន ATM ដើម្បីបង្ខំពួកគេឲ្យដកប្រាក់អាជ្ញាធរកាណាដាក៏បានលើកឡើងពីករណីជនរងគ្រោះដែលត្រូវបានគេឆបោកនិងជំរិតទារប្រាក់តាមច្រកព្រំដែនអ្នកមួយចំនួនបានរាយការណ៍ថាមន្ត្រីព្រំដែនបានសុំឲ្យពួកគេបង់ថ្លៃបន្ថែមដើម្បីអាចចូលប្រទេសកម្ពុជាចំពោះរដ្ឋាភិបាលកាណាដាករណីឆបោកការជំរិតទារប្រាក់និងឧក្រិដ្ឋកម្មជាបណ្ដាញកើតមានឡើងច្រើនជាពិសេសនៅក្រុងព្រះសីហនុនិងក្រុងប៉ោយប៉ែតជាការកត់សម្គាល់កាណាដាក៏បានលើកឡើងពីករណីរំលោភផ្លូវភេទដែលធ្លាប់កើតមានក្នុងប្រទេសកម្ពុជាជាពិសេសលើស្ត្រីបរទេសតាមស្ត្រីរងគ្រោះករណីមួយចំនួនបានកើតឡើងនៅតាមផ្ទះសំណាក់ដែលសម្បូរអតិថិជនជាយុវវ័យមួយរយៈចុងក្រោយនេះកម្ពុជាឧស្សាហ៍ជួបរឿងអាស្រូវជុំវិញបញ្ហាឆបោកតាមអនឡាញការជួញដូរមនុស្សជាពិសេសទៅលើជនបរទេសសារព័ត៌មានអន្តរជាតិបានចុះផ្សាយប្រងព្រាតនិងបានចាត់ទុកប្រទេសកម្ពុជាជាទីតាំងនៃប្រតិបត្តិការឆបោកតាមអនឡាញដ៏ធំមួយនៅអាស៊ីប្រព័ន្ធផ្សព្វផ្សាយជប៉ុន Nikkei Asia កាលពីខែកញ្ញាឆ្នាំ2023ធ្លាប់បានស្រង់សម្ដីអ្នកជំនាញទេសចរក្នុងតំបន់ថាអ្នកដំណើរជាច្រើនបានលុបចោលផែនការទៅទស្សនាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍បន្ទាប់ពីមានការព្រមានពីប៉ូលីសអំពីការចាប់ចម្រិតឲ្យទៅធ្វើការនៅមជ្ឈមណ្ឌលឆបោកតាមអនឡាញឬហៅថា scam យ៉ាងណាមិញពាក់ព័ន្ធករណីខាងលើនេះក្រសួងការបរទេសកម្ពុជាតាមរយៈអ្នកនាំពាក្យលោកជុំសុនារីបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃទី16មិនិនានេះយ៉ាងខ្លីថាលោកនឹងបញ្ជូនករណីប្រមានពីហានិភ័យសន្តិសុខសង្គមដែលរដ្ឋាភិបាលកាណាដាបានលើកឡើងខាងលើនេះទៅកាន់នាយកដ្ឋានដែលពាក់ព័ន្ធ